នេះព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019ក្រោមអធិបតីភាពអាយ៉ាដាមអៃធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជួបសំណេះសំណាលជាមួយនឹងក្រុមគ្រួសារមតឌុបដោយមានការអញ្ជើញចូលរួមពីព្រះរាជអាជ្ញារងអមសាលាដំបូកខេត្តលោកលោកស្រីអភិបាលរងខេត្តលោកលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3លោកមេភូមិចៅសង្កាត់សមាជិកសមាជិកានិងបងប្អូនក្រុមគ្រួសារមតឌុបសរុប1010នាក់នៅកីឡាឋានខេត្តពោធិ៍សាត់លោកចាប់នាងបានថ្លែងថាក្រុងពោធិ៍សាត់មានគ្រួសារសរុប 15,349 គ្រួសារមានប្រជាពលរដ្ឋសរុប 67,330 នាក់ស្រី 34,799 នាក់ក្នុងនោះប្រជាពលរដ្ឋមានអាយុ18ឆ្នាំឡើងមានចំនួន 42,825 នាក់ស្រី 22,017 នាក់លោកបានថ្លែងទៀតថាបងប្អូនប្រជាពលរដ្ឋក្នុងក្រុងពោធិ៍សាត់ក៏ដូចជាប្រជាពលរដ្ឋទូទាំងខេត្តគឺអាយ៉ាដាមបណ្ឌិតបានចាត់ទុកជាក្រុមគ្រួសារតែមួយនិងបានចុះសំណេះសំណាលជាមួយនឹងគ្រួសារទាំងនេះជាបន្តបន្ទាប់ក្នុងនោះមានក្រុមគ្រួសារម៉ូតូឌុបក្រុមគ្រួសាររថតាក់ស៊ីក្រុមគ្រួសារគ្រូបង្រៀនក្រុមគ្រួសារនិវត្តជនក្រុមគ្រួសារប្រជាការពារក្រុមគ្រួសារបងប្អូនអាជីវករផ្សារនិងក្រុមគ្រួសារបងប្អូនកម្មករកម្មការិនីរោងចក្រវ៉ានីគ្រប់ជាក់ស្ដែងថ្ងៃនេះក្រុមគ្រួសារបងប្អូនដែលមានមុខរបររត់ម៉ូតូឌុបកង់3ក្នុងសង្កាត់ទាំង7និងក្នុងស្រុកកណ្ដៀងបាកានមានចំនួន899នាក់ស្រី17នាក់ក្នុងនោះម៉ូតូកង់3ចំនួន69នាក់ស្រី1នាក់និងបងប្អូនក្រុមគ្រួសាររមាក់ចំនួន38នាក់អាយ៉ាដាមអៃធូនិនសូមកោតសរសើរដោយស្មោះចំពោះបងប្អូនដែលមានមុខរបររកស៊ីទទួលទានដោយម៉ូតូឌុបទាំង7សង្កាត់ក្នុងក្រុងពោធិ៍សាត់899នាក់ដែលបានខិតខំរកស៊ីទទួលទានសម្រាប់ដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃប្រកបដោយភាពសុខសាន្តអាយ៉ាដាមបានកត់សម្គាល់ឃើញថាបងប្អូនដែលមានមុខរបររត់ម៉ូតូឌុបទាំងមានអាជីពក្តីអត់អាជីពក្តីសុទ្ធតែជាធនធានមនុស្សដ៏មានសារៈសំខាន់ព្រោះថាអ្នកទាំងនោះធ្វើដំណើរគ្រប់ច្រកល្ហករាល់ថ្ងៃអាចបានដឹងពីព័ត៌មានច្រើនទាំងវិជ្ជមាននិងអវិជ្ជមានក្នុងមូលដ្ឋានជាពិសេសការងារសន្តិសុខនិងការអភិវឌ្ឍតើមានបញ្ហាប្រឈមអ្វីខ្លះដើម្បីផ្តល់ជូនឲ្យអាជ្ញាធរមូលដ្ឋានបានដឹងនិងចុះទៅដោះស្រាយឲ្យបានទាន់ពេលវេលាបើពិនិត្យជារួមឃើញថាទូទាំងប្រទេសមានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយ៉ាងណាក៏ដោយក៏យើងនៅតែពង្រឹងសម្ដៅធ្វើយ៉ាងណាឲ្យមូលដ្ឋានទទួលបានភាពកក់ក្ដៅភាពសុខសាន្តជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកាន់តែប្រសើរឡើងជាជំហានជំហានអាយ៉ាដាមបានមានប្រសាសន៍ទៀតថាក្នុងនាមជាមេគ្រួសារអាយ៉ាដាមក៏បានសំណូមពរទៅដល់បងប្អូនមានមុខរបររត់ម៉ូតូឌុបនិងម៉ូតូកង់3នៅក្នុងខេត្តពោធិ៍សាត់ទាំងអស់ត្រូវខិតខំប្រឹងប្រែងតស៊ូព្យាយាមអត់ធ្មត់ចេះរួបរមសាមគ្គីជួយគ្នាទៅវិញទៅមកកុំមានការថ្នាំងថ្នាក់ដែលនាំឲ្យមានការប៉ះពាល់ដល់ការរកទទួលទាននិងប៉ះពាល់ដល់សង្គមបើមានករណីកើតឡើងសូមរាយការណ៍ឬទូរស័ព្ទមកអាយ៉ាដាមជាមេគ្រួសារជាបន្ទាន់ដើម្បីរួមគ្នាធ្វើការសម្របសម្រួលនិងដោះស្រាយភ្លាមៗហើយត្រូវមានជំនឿជឿជាក់មកលើរដ្ឋអំណាចមូលដ្ឋានកុំជឿទៅលើការឃោសនាអូសទាញរបស់ជនខិលខូចមួយចំនួនបានត្រឹមតែសន្យាគ្មានកសាងបានអ្វីសោះគិតតែកេងចំណេញនយោបាយយើងត្រូវគិតផលប្រយោជន៍ជាតិជាធំព្រោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាខិតខំកសាងបានសមិទ្ធផលជាច្រើនដូចនេះត្រូវតែចេះថែរក្សាការពារសមិទ្ធផលទាំងនោះបានយូរអង្វែងដល់កូនចៅយើងជំនាន់ក្រោយក្រោយទៀតនៅក្នុងឱកាសនោះអាយ៉ាដាមក៏បានចែកជូនដល់ក្រុមគ្រួសារម៉ូតូឌុបសរុប 1,000 នាក់ក្នុងម្នាក់ៗទទួលបានអង្ករ10គីឡូក្រាមសរុង1និងអាវសម្គាល់ម៉ូតូឌុប1
បន្ទាប់មកនៅថ្ងៃដដែលនោះអាយ៉ាដាមនិងក្រុមការងារក៏បានអញ្ជើញចុះទៅសួរសុខទុក្ខលោកស្រីម៉ែនផាលីអភិបាលរងខេត្តដែលមានជំងឺកំពុងសម្រាប់ព្យាបាលនៅគេហដ្ឋានរបស់លោកស្រីផ្ទាល់ព្រមទាំងផ្ដល់ជូនភេសជ្ជៈនិងថវិកាមួយចំនួនផងដែរ។